Cha xong cột chụp xu bong bóngទាំងអស់គ្នាចាថ្ងៃនេះពីផ្ទះបាយខ្ញុំមានមុខម្ហូបមកទៀតអីបងប្អូនចាគឺសម្លម្ជូរព្រៃត្រីពោចាហើយសម្រាប់មុខម្ហូបមួយមុខនេះបងប្អូនគឺជាលើកទី1របស់ខ្ញុំដែរដែលខ្ញុំធ្វើការស្លរបៀបនេះចាគឺយើងធ្វើការស្រោះជាមួយនឹងត្រីពោរបស់យើងហើយស្រោះទឹកក្តៅបងប្អូនដាំទឹកឲ្យពុះហើយស្រោះត្រីបន្ទាប់មកយើងលាងសម្អាតមួយទឹកធម្មតាយើងមកទឹកទៀតចាហើយត្រីយើងលាងឲ្យស្អាតហើយសម្លម្ជូរនេះគឺតម្រូវឲ្យបងជាមួយនឹងស្លឹកម្ជូរទំមុំដែលយើងហាន់បែបហ្នឹងចាហើយយើងកាត់គល់ស្លឹកគ្រៃយើងដំដេងល្មៀតដាក់ហើយនេះដែលកំប៉ុងរយនេះគឺស្ដែកដីបងប្អូនចានឹងគឺរបៀបស្លដែលខ្ញុំឃើញគេស្លហើយខ្ញុំយកមកស្លដែរចានេះសម្រាប់បងប្អូនដែលគាត់នៅជនបទគឺគាត់ស្លបែបហ្នឹងហើយខ្ញុំក៏សាកស្លរសជាតិឆ្ងាញ់តាបងប្អូនឆ្ងាញ់ប្លែកចាហើយអត់ត្រូវការប្រើពេលយូរទេសម្លនេះគឺងាយស្រួលចំអិនចាហើយយើងដាក់គ្រឿងតាមចំណង់ចំណូលចិត្តទេណាបងប្អូនតែសម្លម្ជូរធម្មតាគឺគ្រឿងវាត្រូវមុតបន្តិចចាហើយនេះគឺខ្ញុំបន្ថែមជាមួយនឹងទឹកប្រហុកបន្តិចចូលបន្ថែមចាដើម្បីឲ្យវារសជាតិវាកាន់តែបិទបងប្អូនចាសម្រាប់បងប្អូនដែលគាត់នៅជនបទគាត់ស្លគឺគាត់ដាក់សាច់ប្រហុកហ្មងចានិយាយទៅក្លិនឈួលប្រហុកខ្លាំងតែខ្ញុំអត់សូវហ៊ានដាក់ប្រហុកខ្លាំងទេយើងដាក់តាមបន្តិចទេដើម្បីឲ្យវាមានក្លិនអញ្ចឹងណាហើយប្រហុកនឹងវាឆ្ងាញ់ពេលដែលយើងដាក់សម្លទៅរសជាតិសម្លយើងកាន់តែឆ្ងាញ់ចាហើយបន្ទាប់មកគឺយើងធ្វើការដាក់ភ្លើងបងប្អូនមិញដែលខ្ញុំកំពុងដាក់គ្រឿងហ្នឹងគឺខ្ញុំអត់តបើកភ្លើងទេបន្ទាប់ពីយើងដាក់គ្រឿងហើយបានយើងធ្វើការបើកភ្លើងហើយយើងរងាស់វាមកសន្ទុះឲ្យត្រីយើងឆ្អិនឲ្យម្ជូរទំមុំរបស់យើងនឹងវាចេញជាតិជូរមកហើយចាំយើងធ្វើការបង់ម្ទេសចូលចាមិញហ្នឹងគឺដួសយកមកភ្លក់ដើម្បីចង់ដឹងថារសជាតិវាល្មមហើយនៅអញ្ចឹងណាបងប្អូនចាហើយសាច់ត្រីគឺយើងអត់កូរទេយើងស្លោះបែបហ្នឹងដោយសារយើងស្រោះវាស្អាតហើយបងប្អូនចាពេលដែលភ្លក់ឆ្ងាញ់បងប្អូនសម្រាប់មុខម្ហូបនេះងាយធ្វើហើយឆ្ងាញ់បងប្អូនប្លែកតារសជាតិប្លែកចាជូររៀងមុតដែរស្លឹកម្ជូរទំមុងចានេះគឺយើងឆ្អិនហើយចាមួយចានហ្នឹងហ្មងចារសជាតិឆ្ងាញ់ចាសាច់ត្រីគឺវាអត់ផុយខ្លាំងពេកហើយទឹកវាជូរហើយសណ្ដែកដីបងប្អូនពិសេសគឺសណ្ដែកដីដែលយើងបុកហ្នឹងពេលវាចូលជាមួយគ្រឿងយើងទៅជាមួយទឹកសម្លទៅគឺឆ្ងាញ់ចាបងប្អូនអាចសាកធ្វើបានសម្រាប់មុខម្ហូបនេះងាយធ្វើទេចាប៉ុន្តែឆ្ងាញ់អរគុណ